ខ្ញុំគណៈសមាភិកពិភពឋានៈធម៌មោពុទ្ធបន្ទិញសូមមកស្ការចំពោះគណៈគុណចាស់ព្រះអង្គទីគ្រប់ស្ការៈសូមថ្វាយបង្គំដល់គុណទាំងពីរព្រះអង្គដែលបានចូលរួមធ្វើកម្មវិធីឡាយបន្តផ្ទាល់តាមរយៈគណនី Facebook ខ្ញុំគណៈសមាភិកផ្សាយចេញពីធម្មសភាវត្តព្រំសេរីនៅយប់ថ្ងៃ15កើតខែជីឆ្នាំរួមឆោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃសុក្រទី21ខែមិថុនាគ្រិស្តសករាជ2024ប្រកាសនាមគុណម្ចាស់ញាតិញោមជនរួមជាតិពុទ្ធបរិស័ទនៅទូទាំងសកលលោកខ្ញុំគណៈអាត្មាធ្វើការផ្សាយបន្តទៅនៅល្ងាចនេះពីវត្តភ្នំសេរីក្នុងគូលបំណងដើម្បីចម្រើនពរជូនញាតិញោមអំពីប្រវត្តិមានរបស់ព្រះគុណទាំងពីរព្រះអង្គមានព្រះគុណបណ្ឌិតោវណ្ណសម្បាននិងព្រះគុណវាសុធម្មោណេនសិដ្ឋានដែលពូព្រះអង្គបាននិមន្តមកដល់វត្តភ្នំសេរីគង់នៅអជិន្ត្រៃយ៍ជាសមាជិកវត្តហើយញាតិញោមក៏ទន្ទឹងរង់ចាំអំពីវត្តមានព្រះអង្គដែលមុនមកគង់នៅវត្តយើងព្រោះវត្តបានកសាងមកដល់ពេលនេះគឺបាន3ឆ្នាំ10ខែហើយពូ3ឆ្នាំ10ខែ10ខែ2ថ្ងៃពូយ៉ាងយើងគិតថាថ្ងៃទី18ខែ8នេះយើងបានពូនឆ្នាំគាត់ហើយតាមសង្ឃឹមថាថ្ងៃគូ4ឆ្នាំយើងបានប្រសពគូព្រះអង្គព្រោះព្រះអង្គព្រះអង្គទីក៏នឹងមុនមកដល់ដែរសង្ឃឹមថាលោកនឹងមុនមកដល់ឆាប់ពូហ្នឹងហើយហើយលោកនេះដោយសារមើលទៅឃើញលោកដូចជាឃើញអាតិចចាំអាទៅវិលកាមេរ៉ាដោយសារដាក់កាមេរ៉ាយើងមើលមិនឃើញប៉ុន្តែតាមធ្វើការនៅលើបន្តិចហើយយ៉ាងព្រះអង្គលោកមានព្រះធរៈដឹកការយ៉ាងចឹងទៅខ្ញុំគណៈអាត្មាអាចមានឱកាសនឹងទៅសេរីទូរស័ព្ទបន្តិចប៉ុន្តែឆ្លៀតក្នុងឱកាសនេះខ្ញុំគណៈដែលបានដាក់មៃចំពោះស្ដាប់ដឹកគុណនេះស្ដាប់សំឡេងគឺសំរួលណាស់ស្ដាប់អញ្ចឹងខ្ញុំគណៈអាត្មាចម្រើនពរញាតិញោមពីគូលបំណងពីទី1គឺការនិមន្តមកដល់របស់ដែលគុណទាំងពីរព្រះអង្គជាដីសង្ឃឹមជាការផ្ដល់នៅភាពកក់ក្ដៅដល់ពុទ្ធបរិស័ទមិនត្រឹមតែគណៈកម្មការវត្តភ្នំសេរីទាំងមូលប៉ុណ្ណោះទេជាដីសង្ឃឹមនិងភាពកក់ក្ដៅរបស់ញាតិញោមអ្នកដែលតស៊ូមតិក្នុងចលនាវិជាតិតៃក៏ក្នុងក្រុមនេះវិជាតិតៃថាមានប្រសងដែលចេះរួមសុខរួមទុក្ខបើយើងមើលពីមិត្តវិញប្រសងនេះជាមិត្តដែលដឹងសុខដឹងទុក្ខជាកល្យាណមិត្តល្អហ្នឹងហើយវាហៅសុខៈទុក្ខោមិត្តោមិត្តដែលដឹងសុខដឹងទុក្ខពុទ្ធបរិស័ទក្រៅពីបានប្រសងជាទីពឹងហើយប្រសងក៏ផ្ដល់នៅការគ្រប់គ្រងហើយបើយើងមើលភាសាសាមញ្ញធម្មតាដូចថាជាមិត្តល្អរួមសុខរួមទុក្ខគ្នាទាំងហើយហើយមិត្តរួមសុខរួមទុក្ខក្នុងទីសោតគឺរួមសុខនៅពេលដែលជាតិបានសុខរួមទុក្ខជាមួយគ្នានៅពេលដែលជាតិក៏ទុក្ខឥឡូវនេះជាតិយើងក៏ទុក្ខអញ្ចឹងបានយើងរួមសុខរួមទុក្ខដែលព្រះអង្គនិមន្តទៅពីព្រះអង្គហើយនឹងនិមន្តមកដល់ព្រះអង្គទីបានគូព្រះអង្គតាមអាត្មានោះយើងបានផ្លាយទៅជាធនធានប្រសងដែលចេះបៃតងជាមួយនឹងប្រតិជាតិយើងហើយប្រតិជាតិខ្មែរយើងមានវត្តច្រើនមានប្រសងច្រើនលោកក៏មិនមានមិនស្នេហាជាតិទេមិនស្រឡាញ់ជាតិទេប៉ុន្តែប្រហែលជាការគិតខុសនេះវាសារការគិតខុសគ្នាទៅហើយទោះបីជាតិយើងគ្រប់គ្រោះជាតិយើងគ្រប់គ្រោះច្រើនទម្រង់ណាស់ញាតិយើងគ្រប់គ្រោះក្នុងទំពើប្រវត្តិសាស្ត្រគឺដោយសាររបបហើយរបបអាវខ្មៅបានចប់ទៅមានរបបអាវសបេះដូងខ្មៅតាមប្រសាសន៍លោកកេននេះស្មៃលោកនេះពួកមនុស្សពីអាវសណាបេះដូងសនេះសពីសប៉ុណ្ណឹងមិនសង្កត់ថាបេះដូងសល្អបរិសុទ្ធជួយការពារជាតិខ្លួនទេទុយទៅវិញឃើញការកាប់សម្លាប់បាញ់សម្លាប់កណ្ដាលថ្ងៃក៏មានក្នុងសម័យកាលសហើយសម័យនៃការពូតនៃពីសុខសន្តិភាពនោះដែរប៉ុន្តែសុខសន្តិភាពមិនទាន់មានពុតប្រកាសទេមានតែឈ្មោះមានតែស្លាប់ដែលលើកតាមការិយាល័យរំដោះផ្លូវប៉ុន្តែ
ជីវិតផ្លូវនាវាជីវិតរបស់ប្រជាពលរដ្ឋចាក់ក្រុកមិនសូវបានសេចក្តីសុខប៉ុន្មានទេបងនេះជាគុណដំណងទី1ហើយក៏ពកានឱកាសដល់ដែលគុណទាំងពីរព្រះអង្គបានសំណេះសំណាលពីលនីយមានយូរតបគ្រប់គ្រងវត្តរបស់យើងហើយដែលគុណវណ្ណសម្បត្តិអាចនឹងមានព្រៃបន្ថែមដោយសារថ្ងៃនេះជាថ្ងៃសិលចំណងគោហើយជឿញាតញោមហើយដែលគុណវត្តសុធម្មោលោកនឹងផ្ដល់នៅធារដីកាស្វាគមន៍ក៏ដូចជាផ្ដល់នៅការប្រស្រ័យតាមបណ្ដាញសង្គមទៅដល់ញាតញោមអ្នកគ្រប់គ្រងវត្តភ្នំសេរីពីព្រោះញាតញោមអ្នកគ្រប់គ្រងវត្តភ្នំសេរីមិនមែនតែគណៈកម្មការទេគឺមកពីរដ្ឋផ្សេងៗមកពីប្រទេសបារាំងប្រទេសអូស្ត្រាលីអាឡឺម៉ង់ហើយនឹងប្រទេសផ្សេងៗទៀតដែលបានគ្រប់គ្រងវត្តភ្នំសេរីតាមរយៈរូបភាពដែលគឺបានញើបច្ច័យមកហើយញោមមកពីអាឡឺម៉ង់គិតពីការភ្នែកទាំងគូពីការតំញ័យតំតាភ្នែកមើលអត់ឃើញទេហើយព្យាយាមខ្ញុំសម្បត់ពីស្រុកអាឡឺម៉ង់មកអាត្មាមានការលើកពីការគោរពស្រឡាញ់ញាតិញោមគឺដល់រហូតដល់ថាសង្វេគនៅក្នុងចិត្តថាសទ្ធារបស់ញាតិញោមមិនដឹងប្រើពាក្យសង្វេត្រូវនឹងត្រូវគឺព្រោះញាតិញោមផ្ដល់ការគ្រប់គ្រងស្រឡាញ់លើកតែសម្លេងដែលញោមទៅពីមើលអាត្មាមិនឃើញមកមិនដឹងថាអាត្មាមុខយ៉ាងម៉េចអីយ៉ាងម៉េចទៅប៉ុនញោមមើលបេះដូងអាត្មាមើលចិត្តអាត្មាបានញោមញើបច្ច័យមកហើយគិតទាំងពីរនេះយាយតាអរឡំមើលមិនឃើញហើយមិនអាចមានសេអ៊ីនធនីគាទេគឺរុំប្រាក់រុំពីស្រុកអាត្មាមករុំប្រាក់នឹងអ្នកគិននឹងកដាស់ហើយគាត់ញើសម្បត្តិមកដល់យុគរិនតាហេអាសម្បត្តិ2 3ចំណងអត់ព្រឹកឃើញសាច់ប្រាក់គាត់ហើយគាត់ធ្វើពីរដងណាអញ្ចឹងយើងចិត្តញោមបរិស័ទយើងទោះជានៅក្នុងរដ្ឋនេះមានយន្តយល់គ្រប់គ្រងមានប៉ុន្មានមិនជាច្រើននោះក៏ដោយប៉ុន្តែដោយរួមទៅអ្នកគ្រប់គ្រងឆ្លាច់ប្រសងនៅវត្តភ្នំសេរីមានច្រើននៅពួកហើយប្រធានបទទី2ក្រៅពីដែលគុណបានធារដីការរួចនឹងជាដឹងពូយន្តយល់ពីកម្មវិធីបុណ្យកាប្រាក់នឹងស្ទូស្រូវនៅវត្តភ្នំសេរីថ្ងៃទី23នេះដើម្បីកុំឲ្យចាយពីលលាច្រើនយកណាប្រគិនពីវេលាទៅប្រតិគុណវណ្ណសម្បត្តិមានធរដីកាជូនញាតញោមផ្ដល់ទានរង្វាន់ដល់ញាតញោមចំពោះឯកញ្ញាសិលអញ្ជើញពីបុណ្យកាលទៅបណ្ដាក់បណ្ដោយប្រតិគុណមានសិក្ខាក្នុងមុនចា៎មិនបានបងតាមបងបានទេ
ងដូចជាមិនសូវឬខ្ញុំគិតថាយកមកដាក់គីមិនចេះចឹងឲ្យវាឮក្រឹងបើបន្តិចបើខ្ញុំគិតថាសំឡេងខ្ញុំគិតដូចជាមិនជាឧបសគ្គទេឬបាទហើយសូមសរុបធិរៈនៃការរបស់ដឹកគុណដែលលោកបានប្រទានឱវាទដល់ញាតិញោមជនរួមជាតិខ្មែរយើងមិនសម្ដៅទៅពុទ្ធបរិស័ទទេព្រោះការថែរក្សាសុខភាពហ្នឹងអ្នកណាក៏ត្រូវការសុខភាពអត់ដែរបើញាតិញោមដែលមានជំនឿសាសនាផ្សេងៗនឹងគុំយល់ថាស្ដាប់ភាសាលោកមិនបានទេតែវាមិនត្រូវជាការបំពានជំនឿសាសនាប៉ុន្តែញាតិញោមមេត្តាជ្រាបថាសាសនាណាក៏ចង់ឲ្យមនុស្សមានសុខភាពល្អមានអាយុវែងហើយយើងជឿទៅព្រះគោរពព្រះនីមួយនីមួយពីព្រោះតែយើងចង់បានសុខអញ្ចឹងដើម្បីសុខទៅកើតទៅសុខភាពល្អបានមនុស្សមានតែសុខអញ្ចឹងសរុបក្រុមសាទាំង4បែបហ្នឹងគឺថាមនុស្សម្នាក់ម្នាក់ត្រូវចម្រើននូវសេចក្តីសុខសុខភាពល្អរបស់ខ្លួនណាគោហើយទើបតែខ្លួនយើងម្នាក់ម្នាក់ហ្នឹងមានសុខភាពល្អបានយើងអាចធ្វើចិត្តយើងបានល្អណាគោហ្នឹងយើងធ្វើចិត្តយើងបានល្អដូចជាព្រះសម្មាសម្ពុទ្ធបានប្រកាសសម្ដែងថាចិត្តយើងវាពីខ្លះបរិសុទ្ធពីខ្លះមិនបរិសុទ្ធប៉ុន្តែយើងព្យាយាមបន្សុទ្ធវាដែលលោកសម្ដែងជាភាសាបាលីសច្ចតតតិរយោតិបណ្ណនោះគឺបន្សុទ្ធចិត្តឲ្យបរិសុទ្ធឲ្យស្អាតមានតែការបន្សុទ្ធចិត្តទេដែលយើងអាចសុខបានហើយក៏គ្មានអ្នកណាអាចបន្សុទ្ធចិត្តយើងបានដែរតែព្រះពុទ្ធលោកសម្ដែងជាកាថាថាសុទ្ធិអសុទ្ធិបច្ចិតតាមយញ្ញោអញ្ញំវិសោធិយេបរិសុទ្ធនិងបរិសុទ្ធគឺនៅក្នុងយើងគុំចាំឲ្យអ្នកដទៃគេមកបរិសុទ្ធយើងមកបរិសុទ្ធយើងរវល់តែជឿរវល់តែច្រឡំឲ្យគ្រូបរមីគ្រូចាក់មុខណាគ្រូមន្តអង្គមជាពិសេសគ្រូបកផ្លិតអីហ្នឹងមកបរិសុទ្ធយើងបើគេបរិសុទ្ធយើងអត់សុទ្ធទេពីព្រោះអារបស់សុទ្ធបរិសុទ្ធយើងអ្នកដឹងតំណាក់គាត់សុខទុក្ខយើងអ្នកដឹងតំណាក់គាត់ចិត្តរបស់អញ្ចឹងប្រដេកគុណលូសំដែងពី4ចំណុចបើយើងមើលឲ្យសាមញ្ញជាខេមរៈភាសាគឺខំប្រឹងថែរក្សាឲ្យខ្លួនយើងបានរឹងមាំសុខភាពល្អមានតែរឹងមាំសុខភាពល្អទេដែលចិត្តយើងមិនសូវឈឺមនុស្សដែលឈឺកាយប្រចាំថ្ងៃហើយគ្មានចិត្តឯណាទៅសុខទេវាឈឺកាយចិត្តក៏ឈឺដែរអញ្ចឹងថែរក្សាកាយយើងឲ្យល្អឲ្យរឹងមាំដើម្បីយើងធ្វើឲ្យចិត្តយើងរីករាយកាលណាចិត្តយើងរីករាយយើងមានសុខភាពល្អកាលណាយើងមានសុខភាពល្អយើងចេះគិតបែងចែករវាងបាបបុណ្យគុណទោសអាក្រក់ល្អខុសត្រូវស្អាតខ្មៅហ្នឹងហើយហើយការចេះបែងចែកអាក្រក់ល្អស្អាតខ្មៅបាបបុណ្យគុណទោសនឹងហើយហៅថាគោរពច្បាប់ជាអ្នកមានសិលអ្នកមានសិលមានន័យថាអ្នកមានច្បាប់នៅក្នុងខ្លួនអ្នកមានច្បាប់នៅក្នុងក្បាលនិងចិត្តនិងគំនិតនិងបេះដូងចិត្តនិងពោលហើយបន្តមកគឺមនុស្សម្នាក់ម្នាក់ដែលមានសុខភាពទាំងកាយទាំងចិត្តល្អមានវិន័យក្នុងជីវិតហើយមនុស្សម្នាក់នោះតែតែមានការចម្រើនទៅដោយបញ្ញាហើយបើសិនកាយក៏ឈឺចិត្តក៏ឈឺបញ្ហានិសិរក៏គ្មាននៅក្នុងជីវិតណាគុំស្រមៃទៅពង្រឹងបញ្ញាវាគ្មានបញ្ញាអីទេបើមានបញ្ញាក៏បញ្ញាខុសដូចជាដើចេះលួចគេអានឹងក៏វាជាផ្នែកមួយដែរជាបញ្ញាដែរប៉ុន្តែចេះធ្វើអក្រក់ចេះសម្លាប់គេដូចជាមីដឺនឹមដែលល្បីកណ្ដាលយុវាពុទ្ធពលនោះក៏មានបញ្ញាដែរបញ្ញាប៉ុន្តែបញ្ញាខុសនៅក្នុងភាសាជាបលីគេហៅទុវិជាជាបែបវិជាអក្រក់បញ្ញាអក្រក់មិនមានជាបញ្ញាដែលត្រឹមត្រូវញ៉ាំអ្នកដទៃឲ្យបានសេចក្តីសុខផងខ្លួនគេហៅថាបញ្ញាទេពួកគេហៅថាសុខបញ្ញាឬក៏សុខវិជាទេនៅក្នុងពួកណាអញ្ចឹងខ្ញុំកណារីឯជាមួយនឹងការប្រទានអវាទគេថាផ្លេប៉ុណ្ណេះហើយសូមប្រគិនពីវេលាទៅដែលប្រគុណវត្តសុទ្ធមោនៃស្ថានដើម្បីព្រះអង្គបានមានធិរៈដីកាដែលព្រះអង្គបានមុនដល់ការដំរីប្រគងនៅវត្តព្រំសេរីជាមនុស្សដល់បរិស័ទគ្រប់រូបដល់ជនរួមជាតិខ្មែរយើងព្រះអង្គមានធិរៈដីកាហើយខ្ញុំគណាក៏នឹងធ្វើការប្រកាសបន្ថែមជាមួយនឹងកម្មវិធីអន្តរការប្រាក់របស់យើងសូមដាក់ជាទៅព្រឹកណាយដល់ទី1ជ្រើសyou
ណាអូលឺក្រឹមបើហ្នឹងហើយអាចអាចថាលឺក្រឹមបើចាដល់ដោយសារសំលេងគឺខ្សោយញាតិញោមក៏គិតចាក់ចែងមិនស្ដាប់ទៅព្រោះអត់អីញោមអត់បានព្យាយាមធ្វើសំលេងសាក់មើលម្ដងទីមួយអាចគឺដោយសារយើងដាក់ microphone ទៅក៏សង្ឃឹមថាវាឮដល់ហើយវាមិនឮព្រោះនៅក្នុងសេរី microphone ដាក់ទាំង3អង្គនេះបានវាមិនឮខ្ញុំក៏បានសូមអរគុណដែលគុណទីព្រះអង្គសាជាថ្មីចំពោះការចូលរួមធ្វើការផ្សាយបង្ហាញពភៈដល់ញាតិញោមនៅទូទាំងពិភពលោកបានឃើញថាវត្តមានប្រសងគុណ3ព្រះអង្គហើយបញ្ជាអំពីកម្មវិធីបុណ្យការប្រាក់សាមគ្គីនៅថ្ងៃអាទិត្យទី23ខែស្អែកនេះដែលមកដល់តែ2ថ្ងៃទៀតទេហើយអរគុណញាតិញោមមកពីតាមដារឹតផ្សេងៗដែលបានផ្ញើបច្ច័យមកពីប្រកម្មវិធីបុណ្យការប្រាក់សាមគ្គីថ្មយល់ថាក្នុងខែក្រោយនេះញាតិញោមមានការចំណាយច្រើនមានពិធីសង្គមយ៉ាងច្រើនឧកធឹកមានការចប់ការសិក្សាគូនៅខ្លះអាពាហ៍ពិពាហ៍ខ្លះបុណ្យខ្លះអីខ្លះជាងទៅក្នុងមកពេលគឺរីងនឹងចំណាយប៉ុន្តែការបំពេញបុណ្យក៏យើងលីលោកតាមលទ្ធភាពហើយវត្តយើងកំណត់មួយឆ្នាំធ្វើបុណ្យការប្រាក់សម្រាប់វត្តតែ2ដងទេពោលគឺខែវិធូនានិងខែធ្នូនឹងសម្រាប់ធ្វើទ្រទ្រង់វត្តយើងមិនធ្វើបុណ្យការមួយឆ្នាំ4-5ដងទេសូមញាតិញោមមេត្តាគុំចន្លំថាឃើញតាងាកប្ររូបបច្ច័យងាកប្ររូបបច្ច័យថាវត្តនោះសេរីរូបបច្ច័យមេប៉ុន្តែរូបទី1គឺសម្រាប់មូលនិធិបុណ្យការសម្រាប់មូលនិធិនឹងគឺជួយទៅអ្នកស្រុកខ្មែរដូចជាថ្ងៃនេះវត្តយើងប្រជុំការពីម៉ោង7កន្លងទៅនេះបានអនុម័តជួយថវិកាប្រមាណជា800ដុល្លារទៅអ្នកជំងឺដែលសុខសឹងតែជាជំនួយទី2នៅក្នុងរាជធានីភ្នំពេញមកពីគណៈបកភ្លើងទីនោះដែលជាគណៈបកតស៊ូមតិតស៊ូនយោបាយតាមប្រព័ន្ធវិជាធិបតេយ្យហើយខ្លាយខ្លួនទៅជាជនរងគ្រោះហើយយើងមានតែជួយសង្គ្រោះពួកជនរងគ្រោះទេពួកហេតុជនហើយបាត់បានដាក់ថាស្វែងយល់អំពីបុណ្យឬក៏យល់ដឹងអំពីបុណ្យបុណ្យព្រះមោធម្មពឺល្អធ្វើត្រូវហើយនេះទៅទីបាត់សុខអត្ថបុណ្យដូច្នេះយើងប្រឹងធ្វើសេចក្តីល្អជួយអ្នករងទុក្ខហើយជារឿងដែលត្រឹមត្រូវល្អឈ្មោះថាបុណ្យហើយនេះដែលទទួលយកផលនៃបុណ្យពីយើងគ្នាក៏បានសុខដូចជាទទួលបច្ច័យទៅជាបានគ្នាជាគ្នាក៏បានសុខបន្តរស់បន្តហើយយើងឃើញគេរស់បន្តយើងក៏អរថែមទៅទៀតនឹងហើយបុណ្យណាពូបុណ្យពិតប្រាកដនៅកន្លែងនោះឯងមិនធ្វើបុណ្យសង្ឃឹមឬក៏សន្តោសថាធ្វើហើយជាតិក្រោយបានទៅឋានសួគ៌យើងគុំសម័យធំអីចឹងសម័យចង់ឃើញថាមនុស្សដែលយើងធ្វើជាមួយនឹងគេអាចបន្តបានអត់គេបានកាត់បន្ថយនៅសេចក្តីទុក្ខរបស់គេបានអត់ហើយពីលើគេបាត់ទុក្ខហើយយើងរីករាយនឹងគេអត់ព្រោះហើយបើគេបាត់ទុក្ខគេបានសេចក្តីសុខគេរីករាយយើងរីករាយគេដែរនោះហើយឈ្មោះថាបុណ្យបច្ចុប្បន្នគេដឹងព្រោះបុណ្យពិតគឺនៅទៅនឹងណាព្រោះហើយបុណ្យការប្រាក់របស់យើងបុណ្យវត្ត2ដងមួយឆ្នាំហើយបុណ្យការជួយសង្គមជួយប្រទេសហ្នឹងគឺយើងធ្វើជាប្រចាំអូយើងបែងចែកពីវេលាហើយលើកពីនោះទៅទៀតវត្តយើងតែងតែទទួលនីតិតាំងពីការកើតវត្តរហូតមកដល់ថ្ងៃនេះយើងផ្សារភ្ជាប់ខ្លួនយើងជាមួយនឹងការតស៊ូមតិអប់រំវិជ្ជាប្រិទ្ធឲ្យឆ្លងទឹកដែរការបូជានៅក្នុងសំណាក់ពុទ្ធសាសនាការកសាងវត្តយើងធ្វើប្រករណីធម្មតាព្រោះនោះជាផ្នែកមួយនៃវប្បធម៌ជាតិសាសរបស់យើងប៉ុន្តែការប្រឹងសាងទៅវត្តផ្លិចសាងនោះប្រឹងសាងទៅវត្តផ្លិចការពារជាតិមិនមានប្រយោជន៍ទេពួកព្រោះយើងមានបទពិសោធន៍អ្នកដែលខំប្រឹងកសាងតវត្តគឺដូចជាពួកសាសនាអ៊ីស្លាមគាត់ខំប្រឹងកសាងព្រះវិហារតែចុងក្រោយក៏បាត់ទីក៏បាត់ទីអត់តែជំនឿអត់បាត់ទេមនុស្សរស់នៅនៅមានជំនឿប៉ុន្តែបាត់ទឹកដីពួកចម្បាំងអញ្ចឹងយើងមិនគួរមើលរំលងអំពីប្រវត្តិសាស្ត្រនៃការបាត់ទឹកដីដោយសារឡៃជាប់ជឿទេយើងគួរតែជាប់ជឿនឹងការពៀទឹកដីជឿជំនឿសាសនាគឺជាបុណ្យធម៌ប៉ុន្តែដីមិនត្រូវទៅចូលរួមការពារដោយសារការយល់ឃើញយ៉ាងដូច្នោះហើយបានអាត្មាផ្ដោតអារម្មណ៍ថាការកើតវត្តភ្នំសេរីគឺមានបំណងគុណប្រកបថែរក្សាពុទ្ធសាសនាវត្តធម៌ខ្មែរនិងរួមចំណែកការពារខ្មែរឲ្យបានច្រើនណាការពារខ្មែរណាដែលមានស្វាមីភក្តិនិងជាតិហ៊ានចូលរួមប្រជុំយើងត្រូវរួមចំណែកជួយបង្កើតអ្នកប្រជុំព្រោះយើងនៅពីឆ្ងាយធ្វើប្រយោជន៍ជួយអ្នកដែលកំពុងទទួលគ្រោះវ
vẫn dương bàn phơ chiên nick đi rón tăng pi ca cơ vượt mô nên bộ hết để cho hết bàn nhiệt nhôm tem được hơi thả hơi con ca pi bay nó vượt dương mà mưa táo mình chỉ chơi thế thôi chỉ cả này con ca prạ sam chi sân rập tro trốn nạp bạc chui nạp bạc lưng pi lò mô hay ca thì con ca prạ mũi tiết cứ con ca prạ sân rập vô bị chạy trong bóng nắng tao chuối tro trốn cái cam nó vừa thừa là con kia đi chơi này chả cam gì học pi bon là con ca hay con ca mùi nít tiết còn thêm nít cứ khen với tổ đại cứ sân rập vượt khen đọc pi mùi tiết trong năm cứ sân rập vượt miền thập pi để sân rập vượt và tệ sân rập chui rừng cũng như chết là thôi còn to to tao mục tiết là tao dừng chỉ chốt với thầy buồn bằng thôi tao là thực hiện với những ảnh thôi bàn để thân đàn bộ chẳng mà có xúc bên bạn cần thêm cần chiếc thá bởi chạy là dương thôi con cả sinh ra vượt dương nào ngày tự tìm thì bày đi dương mình ai túc ta trô trông vượt tế đời xa mình bị khổ bí bóng được một mù một đòn chẳng cả môn một đòn thầm mấy trọng cả chùm nay tự luôn bày kịch cả đặc sản nằm bởi xe có mà dù là thà bất kim bất chay mà phi phi rồi ta sinh ra bọn thằng phi bọn để lưu nấu to chui chuồn lục luôn nấu ép đi thay phong hơi sinh ra lục từ phong chẳng bàn tham tha ca co sang vớt nâng ca co sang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  nhưng trong vớt thằng phi vấn đề vớt ở khu chiêng để xa vớt chiêng một lúc chỉ chấm rô sinh ra co sang nâng cụt bỏ ra xa nên cô hơi lưu bị nút cứ dương ban Teresa Murdoch của Phật giáo Sắc Na miền vớt bạn ai Teresa Murdoch của Phật giáo Sắc Na bán đàn cô để cho nó xong hiện nhôm bị tai kia thà bờ bàn bị chạy chớn yêu tơ na mình yêu tơ na thế một quả sang Murdoch có nâng trâu trung của sòng phò hơi vật nung sợi một phần dưới lâu ngày bị tì crom mình sau miền Phật bảo sát mù bị chạm thế mù ta trong sạp đá hơi nâng miền bị thi bồn thông thông lâu lâu của pin này chết dư ngày prop đại dương đá mình miền tây miền tây là cảm cá thì chẳng hạn kim song hay nhiều nhóm của bạn bắc kim bị chay sản rập tro truong đòn của song chẳng hạn nông vật dương đứng cứ nhiều nhóm bạn bắc kim sản rập cho năm ipun thì muốn qua bô hơi của group mặt cho năm ipun thì prang chẳng cứ tê của hay bên chia của pin nêu nhiều nhóm cần thêm tha ngay ở tư tìm một khi phạm bồn cả phạm sản một khi nít dương có miền phương tình cao và thương vui đấy cứ cảm thấy xung sâu nó vẫn dương của những miền cảm thấy xung sâu phong đầm của lực đầm được tròn phong chẳng nhìn nhau mình tăng chứ một chỗ luôn cảm thấy phương tình cao và phật thương chiếc dương của những trâu miền xa mạng đây hơi đứng bước cả vì cả chùi vượt nó như chùi chiếc dương đẹp như một ai chui tập vượt nhưng mà thể ra tập vượt thể ra xa tập của Phật giáo Sắc Na click thể ra chiết chẳng như chiết như của thể ra xa của Phật giáo Sắc Na của như thể ra xa cho nên bộ nhưng mà nó cứ tha rời xa sân lên như hầm sâu lưới nhiệt nhau đòn mà tết mô tham sâu lưới hay như mình chọn sai mình to về thêm tí đẹp nhưng mà nó cứ tha đối xong u và nó như thì chế như con nó hay xong ăn thì nhà mình chọn cầm tìm sái cho mưu rô mà chụp bài ngày rồi tiếp ai nâng sai tâm lên thóc để cung cung là một tục định luôn tất tiên một đặc biệt mùi cái này nâng ai có chiếc ai nhìn nhung vô rí rí trong cả đặc chiếc ngày nít ở lưu sinh lên xong bây tập bờ lưu nhớ có những thà đặc thù sạp đồng bình cung cơ sở đặc mình lưu bỏ xong bà thế sai để xa sinh lên nên mình tên miên bóng non trong một tỷ xa khả niên bản trơn lương lo để xa bà nhạc bệnh chế kết tiết nhưng mà xong anh được rùa anh nhận của ông thùng phí của ông này bật mình chọc làm kim sai cho nên xong mà sạc liên lên trên đơn liên nhận nhóm chung còn nhận nhóm sổ bài thì học nên là của